អូខេសួស្តីសម្រាប់អូគេជួយហួយកៃនឹងចេះនេះមកសួស្តីសម្រាប់អតិថិជនរបស់ឯងមកទាំងអស់គ្នាដោយសារបងៗពិចារណាច្រើនតែមានសំណួរថាគាត់អត់សូវមានលុយទេហើយគាត់ចង់បានផលិតផលមួយដែលមានតម្លៃសមរម្យហើយគុណភាពខ្ពស់អញ្ចឹងថ្ងៃនេះគឺខ្ញុំសូមជ្រើសរើសយកផលិតផលមកជាQ ដែលយកមកធ្វើជាបទបង្ហាញនិងជាtopic នៅក្នុងការ live show នេះ អញ្ចឹងសម្រាប់បងបងដែលគាត់មានបំណងចង់បានអូប្លឺម៉ាក់ស៊ីនម៉ាក់នេះគឺម៉ាក់អូរីជីណលមកមិនមែនម៉ាក់ដែលយើងកំបងហើយយើងបិទម៉ាក់តាមតែអ្វីដែលយើងនឹកឃើញគេអត់ទេអញ្ចឹងការជ្រើសរើសទៅលើផលិតផលនីមួយៗយើងត្រូវដឹងពីប្រភពរបស់វាហើយយើងដឹងពីយីហោរបស់វាសម្រាប់ផលិតផល GQ នៃគេចៃជាតិសូននៅក្នុងការលក់របស់គេផលិតផល GQ នេះគឺជាផលិតផលមួយដែលបើខាងបើឯងមកបើយើងនេះគឺយើងយកពីខាងថៃមកវិញដោយសារផលិតផលម៉ាក់ GQដែលនាំចូលទៅខាងថៃនោះគឺស្តង់ដារបស់វាគឺល្អហើយគុណភាពខ្ពស់អញ្ចឹងទីទៀតខ្ញុំនឹងចែកម្លេះចំណេះដឹងខ្លះៗថាហេតុផលអីគេដែលបងប្អូនគួរតែជឿឬយំបាននេះចុះហេតុអីបានបងប្អូនមិនយកម៉ាក់ផ្សេងពួកបងប្អូនភាគច្រើនគឺគាត់ច្រើនតែមកសួរខ្ញុំមកជួបខ្ញុំច្រើនតែសួររកម៉ាក់ល
Anh chẳng xua tha ta mùa hai đấy bàn cọt cua tại chưa rơi vô platform original hay tha ta hai đấy bàn chỉ cọt thử tại mi chậm đấy đứng là không cả tìm platform là bàn thầm thấy chỉ viên cả tìm platform đại không miên quân ở phía anh chẳng lại số đấy cứ khi bằng chạy lấy pi chậm đấy đang lắc hai đang chạy lấy pi đầm lái phong vì vô đầm lái đã bao viết có xong rồi này nó pi để dương đông pi đầm lái cứ dương on chuyện bật cái chọn non tiếp ắt xây trẻ nhắm sân trẻ xong stream sân trẻ tiếp phù hướng họp. Chắc ngày này cứ khi nhóm đang thuê ca chạy em đấy thà mong mong lạc là chúng mình đang bắt bây giờ bắt nhóm đặc nhóm miền rốt chân em tại vì đó. Sở mẹp là tập phát mạng chứa khi này cứ dương chạy chân chứa bì dồn. Bạn này thà sở mẹp tìm xa rồi bảo vệ. Chắc tìm xa rồi bảo vệ cứ sở mẹp bong bong lạc cứ có trong áp là tập phát mạng xin hãy cứ stong đá bảo vệ bạn thà material bảo vệ cứ khu bùa. Chắc sở mẹp chứa khi này cứ chỉ là tập phát mối để dương dục bị kháng thay máu để còn về chấm tức spec bảo vệ này cứ dương sẵn kết mơ chúng môi nông là tập hợp xem xét cứ spec bảo vệ bởi dương dễ pi cái lá bảo vệ vĩnh cứ từ sai luôn là bảo vệ cứ thừa quân phép lo mình tên chúng môi nông dust cap chúng môi nông paper con là bảo vệ chúng môi nông máy đay là bảo vệ cứ như thế dương ai tiếp tiếp chúng môi ốp lơ mà xin là bay bàn tí pí xem mẹ ốp lơ tập hợp chiếc chú này cứ dương miền trời dương miền là hồ tạt đao phần môi tắc co môi phê phèm thiệt chắc xem mẹ bông bông để trong ban ốp lơ xin hai đồng lãi xong rồi á còn ai bị cha này vô mạng chiếc chú này bàn chắc thì tiếc khi mà bằng hai bị spec là bảo vệ thà ta về miền lẹ cả nè ở sầm bát bài mấy hay sầm mẹ ốp lơ là bao nhiêu cứ dương chạy trên chụp pi tiệt sầm mẹ bông bông khá để còn trong ban ban thà còn phở ốp lơ chiếng hay còn phở thùng sạp đi chắc còn ai phở bảy tắc rưỡi có bốn tắc còn rồi bàn sầm mẹ bảy tắc bốn tắc còn rồi vì sao xong những cái nộp pi để bông bông trong tờ lá chỉ thùng chiếng hay bông trong bông bông trong ban sầm lên lâu khăn hay chỉ xét bông bông để miền âm pi vật thùng bộ thoa mà nãy nó bị để quạt miền âm phi vật thông đối chiếu xe a bầm buồn bông bông khác của miền xe a mà phơi xe a sam chắc quạt trong thở bị lỡ buồn tóc bàn tay bị để cầm láng âm phi rồi bao dương bị thông hô hai chục mũi nâng ốp lỡ khang bị vừa ở ốp lỡ rồi bao dương nhảy tách nhảy check lại rồi bao việc chắc hãy quạt phía trên quạt trên ta chưa rơi vô bộ phim bay tắc rồi buồn tắc còn rồi bị sạ sao những cái nó bị để bông bông phơi chục mũi âm phi bọc để bông bông khác quạt miền xe a bầm buồn xe a đập pi xe a mà phơi dương tay chắc quạt trong bàn co thông là bay ba của mọi người đặt hay tam giác ca sừng kết bọc nhóm bom bóng lắc thang co ở sầm khăn này sầm khăn từ lửa mạ co bất chi sầm khăn bên nẹt lại lúa ốp lửa chở mạ được nhóm mặt đằng bên sân này dương phết thiết tầm lái để dương cầm móng máu co tui nhằng co thông cứ lại chiều co thông vía sầm tai từ lửa vặt thông ca bên chân sầm lên cọ khăng hay vía thôn chủ mùi nằng ca para para du màu hay bên sân này dương phở co tui bom bóng đại sừng kết ốp lửa khác co với một phay phèm co khác ban là co xa mì hay mà cố buôn tóc mà cố tờ xa sắp rồi một phay phèm từ lại
ហេតុអីបានវា4ទឹកតែតម្លៃថោកដោយសារកទូចបាត់ទូចអញ្ចឹងតម្លៃវាធូរថ្លៃហើយសម្រាប់បងបងខ្លះដែលគាត់ចង់បានអាសម្លេងលោខ្លាំងគាត់ចង់តម្លើងជាធុងសាប់ក៏បានគាត់ចង់តម្លើងជាធុងហាយក៏បានហើយគាត់មានអំភ្លីវត្តធំដូចជា CA9 CA12 CA20 ហ្នឹងគាត់ចង់យកប្រើធុងហាយព្រោះគាត់មានអំភ្លីហាយហើយអញ្ចឹងគាត់អត់ចង់ទៅទិញអំភ្លីវត្តទូចអស់លុយម្សាទៀតទេអញ្ចឹងគាត់មានអីក៏ចង់ប្រើហ្នឹងអញ្ចឹងការដែលយើងប្រើធុងសង់ណាយើងប្រើ3ទឹកឬក៏4ទឹកក100គឺជាជំរឿនដ៏ស័ក្តិសមសម្រាប់ JQ នេះ3ទឹកក100ក៏យើងមាន4ទឹកក100ក៏យើងមានតិចខ្ញុំនឹងជម្រាបតម្លៃមួយមួយខ្ញុំសូមឲ្យខាង admin របស់យើងគាត់ message ចូលក្នុង Telegram ខ្ញុំបន្តិចព្រោះផលិតផលរបស់យើងនេះមានច្រើនសូមតែខ្ញុំក៏ខ្ញុំចាំអត់អស់ដែរហើយសម្រាប់4ទឹក JQ គឺវាស័ក្តិសមជាងគេនៅពេលដែលយើងមានអំភ្លី3ទឹកក75 4ទឹកក75ឬក៏4ទឹកក65គឺវាស័ក្តិសមជាងគេនៅពេលដែលយើងមានអំភ្លីត្រឹមល្បាក់600វ៉ាត់ចុះក្រោមជាទូទៅវាស័ក្តិសមជាងគេជាមួយនឹងអំភ្លីការ៉ូខេព្រោះអំភ្លីការ៉ូខេអាកម្លាំងដែលធំជាងគេបំផុតរបស់វានឹងភាកច្រើនតាមរយៈការសង្កេតរបស់ខ្ញុំមកខាង350វ៉ាត់អញ្ចឹងវាស័ក្តិសមជាងគេនៅពេលដែលយើងលេខ3ទឹកក75ឬក៏4ទឹកក75មួយគូបើសិនជាយើងចង់ប្រើ4ទឹកឬក៏3ទឹកក100វាស័ក្តិសមជាងគេនៅពេលដែលបងបងគាត់មានអំភ្លីបុកព្រោះអំភ្លីបុក transistor វាច្រើន transistor មួយគ្រាប់គឺ50វ៉ាត់ដូចអីដូចជាពពួក CA9 CA9 បើយើងនិយាយពីវ៉ាត់សេន32គ្រាប់32គ្រាប់វា1400វ៉ាត់អញ្ចឹងប្រពេលដែលគាត់ចង់ប្រើធុងជ្រៀងអុបលើជ្រៀងជាមួយនឹងអំភ្លីបុករបស់គាត់ដែលមានវត្តធំហ្នឹងអញ្ចឹងគាត់ប្រើពួកក100ទី1សម្លេងវាអុកធ្ងន់ទី2វាអត់ងាយដាច់ខ្លាចប៉ុន្តែផ្ទុយមកវិញនៅពេលដែលយើងមានលុយតិចតួចយើងចង់រៀបធុងបាស់3ទឹកមួយគូ4ទឹកមួយគូតែយើងចង់ចំណាយលុយទៅទិញ mixer តម្លៃត្រឹមតែ110ឬក៏130 140យើងអាចលេង4ទឹកនោះមួយគូហើយយើងអាចជ្រៀងបានហើយអត់ត្រូវការឧបករណ៍ញ៉ែញ៉ៃនិយាយចំទៅគឺយើងអត់ចង់អស់លុយច្រើនអញ្ចឹងគេប្រើបាស់3ទឹក4ទឹកក75ឬក៏65ឯងដោយសារអីវាងាយស្រួលនៅក្នុងការទិញអំភ្លីអត់អស់លុយច្រើនអានេះគឺជាបទពិសោធន៍មួយដែលខ្ញុំជួបរាល់ថ្ងៃបងបងខ្លះគាត់មានត្រឹមតែ mixer ឬក៏អំភ្លីដែលមានកម្លាំងវ៉ាត់ត្រឹមតែ400វ៉ាត់ឬក៏500វ៉ាត់ប៉ុន្តែគាត់ចង់ប្រើ3ទឹកឬក៏4ទឹកក100ឧទាហរណ៍ដូចជានេះចឹងអស់រួចទេកាលណាដែលបងប្អូនយកឧបលើកធំក100កម្លាំង minimum អាកម្លាំងដែលតិចបំផុតរបស់អំភ្លីរបស់យើង minimum ក៏ត្រូវមិនឆ្នៃ400វ៉ាត់ដែរអញ្ចឹងយើងនិយាយសងខាងគឺ800វ៉ាត់អាហ្នឹងយើងអាចលេង3ទឹកឬក៏4ទឹកក100ពេញកម្លាំងរបស់វាហើយសួរថាបើសិនជាយើងប្រើ mixer ដែលមានកម្លាំងអំភ្លី500វ៉ាត់600វ៉ាត់2 channel ហ្នឹងយកមកលេង3ទឹក4ទឹកក100ប្រើកើតអត់ប្រើកើតតែសំឡេងវាខ្សោយសំឡេងវាអត់វិរោះសំឡេងវាអត់ណែនហើយពេលដែលយើងបើកយូរទៅវាអាចធ្វើຕົកអំភ្លីរបស់ mixer របស់យើងឬក៏អំភ្លី karaoke របស់យើងចាននេះតាមរយៈបទពិសោធន៍របស់ខ្ញុំដែលខ្ញុំលក់រាល់ថ្ងៃខ្ញុំចង់ចែកម្លេងបន្តិចហើយសម្រាប់បងបងខ្លះដែលគាត់ចង់លេងឧទាហរណ៍គាត់ចង់លេង5ទឹក5ទឹកគាត់ចង់លេងអំភ្លីមួយដើមប៉ុន្តែគាត់ចង់ប្រើ5ទឹករហូតដល់8ធុងហើយគាត់អាចចង់ចំណាយលុយទៅលើអំភ្លីច្រើននេះអញ្ចឹង JQ 5ទឹកក100មេដៃដប់នេះបងប្អូនប្រើតែ Royal P 5000បងប្អូនអាចលេងបានដល់8គ្រាប់ហើយបណ្ដាំរបស់វាតែ550ចាខ្ញុំសូមនិយាយពីលក្ខណៈបន្តិចថាតាមូលហេតុអីបាន Royal P 5000មកដើម500អាចលេងអានេះបានដល់8គ្រាប់ដោយសារអំភ្លី Royal P 5000ដែល IMO របស់យើងមានវាខុសពីប្រភេទអំភ្លី CA ដតីចំណុចពិសេសរបស់វាគឺវាមាន transistor សម្លេង5200ដល់1943រហូតដល់40គ្រាប់អញ្ចឹងមានន័យថាយើងយក40គុណនឹង50ព្រោះមួយគ្រាប់វា50វ៉ាត់អញ្ចឹងយើងគុណនឹង40ទៅយើងឃើញប្រមាណបងប្អូនគុណព្រោះខ្ញុំអាមេលេខជាមួយខ្ញុំគុណឲ្យមើលតិចអញ្ចឹងខ្ញុំចង់បរៀនតិចហើយមួយទៀតវាប្រើ5សម្រាប់អំភ្លី Royal វាប្រើ5រហូតដល់8គ្រាប់អញ្ចឹងខ្ញុំយក40គុណនឹង50អញ្ចឹងអំភ្លី Royal របស់ខ្ញុំគ្រាន់តែ transistor 5200ដល់1943 40គ្រាប់ហ្នឹងគឺមានកម្លាំង2000វ៉ាត់នៅ5របស់ខ្ញុំមកខាង4គ្រាប់ទៀតហើយ5របស់ខ្ញុំមកគ្រាប់600វ៉ាត់ហើយសួរថាបងមិនបងដឹងថាអា transistor សម្លេងហ្នឹងមកគ្រាប់ប្រមាណវ៉ាត់អា5នោះមកគ្រាប់របស់វាប្រមាណវ៉ាត់ឆែក Google ទៅឃើញហើយយកវាយលេខកូដ IC ហ្នឹងទៅគឺវាចេញវ៉ាត់ឲ្យយើងតែម្ដងអញ្ចឹងបើ5របស់វា8គ្រាប់យើងយក8គ្រាប់គុណនឹង600យើងយក8គ្រាប់គុណនឹង600ទៅអញ្ចឹងវាឡើងប៉ុន្មានវាឡើង4800បូក2000វ៉ាត់ transistor 5200 1943 40គ្រាប់ទៀតទៅចឹងហ៎6000ជាងអញ្ចឹងជាហេតុផលហ្នឹងឯងដែលអំភ្លី Royal P 5000ដែល IMO របស់យើងមានហ្នឹងលេងជាមួយនឹង JQ 8គ្រាប់បានអញ្ចឹងអានេះវាទៀមទាជាមួយនឹងអ្វីដែលខ្ញុំអាចនិយាយបានវាទៀមទាជាមួយនឹងព្រោះនៅ IMO របស់យើងមានទាំងផ្នែកតម្លើងផ្នែកលក់និងផ្នែកជួសជុលអញ្ចឹងនៅពេលដែលផលិតផលណាមកអញ្ចឹងគឺមេជាងបច្ចេកទេសរបស់យើងជាងឆៃនោះគាត់ដោះមើលតែម្ដងហើយគាត់ដឹងថាអានេះសម្រាប់អីសម្រាប់អីគាត់បើក Google មកគាត់ឆៃមកគាត់ feedback មកខ្ញុំភ្លាមហើយគាត់ប្រាប់ខ្ញុំភ្លាម
អញ្ចឹងយើងដឹងតែម្ដងថាអានេះប្រើបានប្រមាណគ្រាប់អានេះប្រើបានប្រមាណគ្រាប់សម្រាប់លក្ខណៈពិសេសនៅក្នុងការប្រើប្រាស់អូប្លើជាឈូទី1ខ្ញុំសូមនិយាយពីអត្ថប្រយោជន៍ប្រៀបធៀបជាមួយនឹងម៉ាកដទៃទៀតអូប្លើឈៀងអូប្លើដែលល្អជាងគេកដែលល្អជាងគេគឺក75និងក65ក65វាស័ក្តិសមជាងគេសម្រាប់3ទឹក3ទឹកក75កម្រមាននៅលើទីផ្សាររបស់យើងសម្បូរភាគច្រើនតែក65ឯងតែសម្រាប់4ទឹកសម្បូរក75ក75នោះគឺជាកដែលធំជាងគេហើយក៏ស័ក្តិសមជាងគេនៅក្នុងការប្រើប្រាស់ជាអូប្លើឈៀងសម្លេងមីតរបស់វាចេញមកច្បាស់វាថ្លាវាជាបានឆ្ងាយហើយកុំនិយាយថាកអត់សំខាន់សំខាន់លើម៉ាកម៉ាកក៏រួមសំដែរប៉ុន្តែបើសិនជាម៉ាកនឹងក25ក35 55និងគិត75បើមានជំរើសមានក75បងប្អូនគួរតែយកក75សម្រាប់អូប្លើឈៀងបើម៉ាកតែមួយនឹងក៏ដោយកពិតជាសំខាន់ពីព្រោះអាមេតេរីនៅគេបៀលអាវយខនហ្នឹងកាន់តែធំអាមេតេរីរបស់គេកាន់តែចំណាយច្រើនអញ្ចឹងតម្លៃកាន់តែថ្លៃអានេះជាបទពិសោធន៍ដោយសារយើងលក់ផងយើងជួសជុលផងយើងតឡើងផងអញ្ចឹងតោះឥឡូវយើងក៏លេខមកមើលផ្នែកចិត្តរបស់វាអូនជួយតម្លាក់ទាំងអស់ហ្នឹងទៅហើយយកមួយមួយមកឥឡូវអូនឯងតម្លាក់ទាំងអស់ហ្នឹងឲ្យទុកតែនេះមួយបានអូខេហ្នឹងហើយយកម្ដងមួយមួយទៅហើយឯងមកកន្លែងនេះហើយថ្ងៃធ្វើទៅបង focus លើកាមេរ៉ាមួយទៀតឲ្យទេជនគាត់មើលអញ្ចឹងខ្ញុំនឹងឲ្យក្រុមការងាររបស់យើងគាត់ខ្ញុំនឹងដាក់កាមេរ៉ាមួយទៀតដើម្បីឲ្យចិត្តដើម្បីឲ្យបងប្អូនមើលពី spec របស់វាថាតើអូនឯងតម្លាក់ចុះមួយទៀតទៅថាតើរបៀបនៅក្នុងការមើលអូប្លើយើងមើលរបៀបម៉េចហើយជាហេតុផលអីដែលយើងត្រូវតែដឹងបងបងភាគច្រើនដែលគាត់សាមើល i mall ហ្នឹងគាត់ដឹងអានេះក៏ប្រហែលក៏ប្រហែលហើយកុំនិយាយថាក៏អត់សំខាន់ណាបើសិនជាម៉ាក់តែ1មែនតោះអូនឡើងអង្គុយឡើងហ្នឹងអូនដាក់បញ្ឈរដូចបងប្រាប់ហ្នឹងទៅអូខេខ្ញុំសុំតឡើងពលឺកាមេរ៉ាតិចវាអង្គតិចបើសិនជាម៉ាក់តែមួយបើសិនជាម៉ាក់តែមួយយើងមានជម្រើសថាឥឡូវយើងចង់តឡើងធុងជាងវាមានក35វាមានក45វាមានក55ហើយមានក75បងប្អូនយកក75ទៅព្រោះធម្មតាអូប្លើជាងកកាន់តែធំសម្លេងមីតរបស់វាកាន់តែច្បាស់ចម្ងាយនៃការជះនៃសម្លេងជ្រៀងរបស់យើងទាំងសាច់ភ្លេងកាន់តែឆ្ងាយហើយសម្លេងរបស់វាកាន់តែមុតកាន់តែឃ្លៀល្អអានេះគឺជាលក្ខណៈដែលយើងគួរតែជឿឬកហ្នឹងគឺនៅកន្លែងហ្នឹងនេះគឺជា3ទឹកក100របស់ JQ របស់យើងវាមានរូបរាងបែបនេះវាមាន3ទឹកនិង4ទឹកក100ចំណុចរបស់វាគឺខើមអូនប្រវល់ជុំមកមកខាងគូតម្លាយម៉ាក់ទីបាទប្រវល់នឹងប្រវល់មកយេនេះគឺជាផ្នែកខាងក្រោយរបស់វាសម្រាប់ទំហំមេដៃរបស់វាគឺ2ទឹក2ជាទូទៅសម្រាប់អូប្លើដែលមានក100មិនថាជា3ទឹក4ទឹកទេឬក៏5ទឹកឲ្យតែមានក100មេដៃរបស់វាគឺ2ទឹក2ជាទូទៅ 90% នៃប្រភេទអូប្លើម៉ាកណាក៏ដោយហើយម៉ាកនេះគឺជាម៉ាកស៊ីនមេដៃរបស់វាគឺ2ទឹក2ហើយកម្លាំងវ៉ាត់របស់វាកម្លាំងវ៉ាត់របស់វាអូនដាក់ខុសអូត្រូវនេះកម្លាំងវ៉ាត់របស់វាដាក់នៅនេះគឺ 1000 វ៉ាត់ម៉ូដែលរបស់វាគឺ12100 12គឺសំដៅទៅលើ12អ៊ីងបងប្អូននិយាយនៅភាសាទូទៅដែលគេនិយាយ international គេហៅ ing ខ្មែរយើងហៅថាទឹកសម្រាប់ថៃវាហៅថា new អញ្ចឹងអាភាសាហ្នឹងដូចគ្នាអញ្ចឹង12ហ្នឹងគឺសម្ដៅទៅលើ12 ing សម្ដៅទៅលើទំហំ3ទឹកសម្រាប់100សម្ដៅទៅលើកន្លោចរបស់វាគឺ100នេះគឺកម្លាំងវ៉ាត់របស់វាអូប្លើទាំងអស់នេះគឺសិតតើជាអូប្លើ8អូមមានអូប្លើខ្លះចេញ4អូមអូប្លើគេចេញ4អូមអូប្លើឡានអំភ្លីឡានសិតតើចេញ4អូមទាំងអស់ហើយចុះសួរថាអំភ្លីទូទៅរបស់យើងដែលយើងមានលក់នៅលើទីផ្សារគឺភាគច្រើនចាញ់បានអូមអំភ្លីការ៉ូខេមិចសឺឬក៏អំភ្លីបុកអំភ្លីបុកនិងអំភ្លីការ៉ូខេរបស់យើងភាគច្រើនគឺចាញ់មកគឺ8អូមអញ្ចឹងហើយវាងាយស្រួលនៅក្នុងការទិញតាក់អំភ្លីមានន័យថាបើសិនជាយើងប្រើ3ទឹកក100នេះវាស័ក្តិសមជាងគេនៅពេលណាវាស័ក្តិសមជាងគេនៅពេលដែលបងបងភាគច្រើនគាត់ចង់គាត់អត់មានធុងសាបទេគាត់ចង់ប្រើធុងជ្រៀងតែមួយគូអញ្ចឹងគាត់ចង់បានសម្លេងឡូននៃធុងជ្រៀងរបស់គាត់នឹងរៀងលឺខ្លាំងបបងខ្លះស្ដាប់ហ្នឹងជួយចិត្តបាស់ធ្ងន់ណាបងប្អូនមានចាប់អារម្មណ៍ហ្នឹងបាស់ស៊ីនភាគច្រើនសម្លេងបាស់វាចេញមកធ្ងន់ល្អអញ្ចឹងគាត់ចង់បានប្រភេទ3ទឹកឬក៏4ទឹកក100បើសិនជាយើងតឡើងជាធុងជ្រៀងសម្លេងសាប់របស់វាចេញធ្ងន់បើសិនជាយើងយកទៅលេងសាប់ក៏លេងកើតអាអត្ថប្រយោជន៍របស់វានៃការជឿឬក100ហ្នឹងគឺនៅកន្លែងហ្នឹងហើយសម្រាប់3ទឹកក100ខ្ញុំសូមមើលតម្លៃបន្តិចសម្រាប់3ទឹកក100របស់យើងតម្លៃរបស់វាអានេះមកគូតែ100ដុល្លារទេមកគូមិនមួយទេបែរថា2គ្រាប់តែ100ដុល្លារទេហើយមួយគ្រាប់របស់វាគឺ 1000 វ៉ាត់ហើយ model អូនប្រវល់វិញសម្រាប់ model នេះគឺយើងមានទាំង4ទឹកយើងមានទាំង3ទឹកសម្រាប់4ទឹកក100របស់យើងមកគូតែ110ទេតម្លៃវាសមរម្យមែនតើ
bơ sân đe jeung priep thiep palat phal bơ chân đai mần miên ma chbas loh đai nẹ luok ot che ta bật ta lai vi lưh ke pa hai chi ma ku 10 ta 15 dollar hai anh chong vi ot miên hai phal na muoy đai bong bon teing palat phal đai miên ma rư ko ma đai nẹ luok ot che ta bật tam kan na khơin bơ kot hai a ni ku chi ma sin đai mrong hai samrap palat phal che khiu nyom thania tha bong bon tam lai som rom hai bong bon nang tu ban palat phal đai miên kunnaphiep tiet hai samrap bay tắc co 100 mà cú 100 chẳng mình đây tham buôn tắc co 100 nông bay tắc co 100 khóc nên đọc lại không mà cú bông ôn ai vô từ lãng thông sạp các bạn bông ôn ai vô từ lãng chỉ thông triết được thông song các bạn và tại thông song nhóm đi của mình ở bông ôn là miền âm phi chắp pi mà kháng buôn ở vạn lang tới mà kháng buôn ở vạn lang tới dùng phở đấy cứ là o mình tên bộ bông bông miền thẩm mịch sơ mà kháng pi ở hai spot rồi mà kháng bay ở vạn dùng mình lấy mùi biết từ chạm bàn bàn tay sầm lấy ớt ngôn lõ ốp lớn nâng ớt bằng chênh ớt bí smart appeal rồi bảo vệ tì nó chỉ hạt phá môi để bóng bốn cua tại đấng nó không có tên ốp lỡ phú bóng bóng lắm mình ảm phí hỏi chắc dương thật đăng thay ảm phí rồi bóng dương phẩm màn vặt dương cua tại tên ốp lỡ ấy nó bê khá nó bê để bóng bốn tên ốp lỡ lộp ốp lỡ vặt thông chương ảm phí rồi bóng bóng bốn nâng tổ bán sầm lấy môi đã sầm lấy xèo sầm lấy chứ mắc sau thì mình ảm lưu bạc ngôn ảm lưu mít ngôn thì ta ôn tài lẽ cho lấy chung xong này nó bây tắc co cho bây ta coi cho phép này cứ chỉ ốp lỡ mỗi đại xã xong trên kết nơi bê đại dương thật láng thông cho điện ta bò lưỡng ổn bò ớt bò nữa bò ta khối ở giờ làm á xong lượng camera ăn tích mà một tình tiết dạ nếu cô bà lỡ bây ta coi cho phép mạng chế xử xe mẹp cả đá bảo biết bóng bộ mình chào và đón thao khơi nhờ luôn luôn không ai luôn luôn ấy anh ấy cứ sợ tốt cao mà dáng cái hạt coating sau có tên nên cứ chia sẻ top cao mà dáng đại ca pin np để dừng chạm tới việc thử tập thử ấy chẳng tới à có tên nên bk pin chuẩn bị tập ở ai châu tới cả lá rồi bảo vệ tề hướng tìm mùi hướng tìm pin top có tên nên p để bom bom đặt ba nơi hà thay chẳng à top cao nó có việc ca pin ở ca phục thấy nơi ở dụ ca nơi cả đá ốp lở rồi bao dương du chiếm profit ốp lở đây mình miễn top có tên hướng tìm mùi hướng ôn vài mà phải căng khối ok trong băng số mà châu lưu của ổn định ní cứ ở chiếc xu bao nhiêu ní cứ dương miến xin cắt lấy cái bong kho thời ok nhớ nhâm sâm chuẩn bị làm lại lần tiếp nhé mình nhâm chuẩn bị làm lại bong bốn kho xem nhập chiếc xu bốn tắc con rồi đã bao nhiêu làm lại mà rồi sai sắp là chiếc xu bốn tắc con rồi ní cứ chiếc xu bay tắc có chập pram chiếc xu bay tắc có chập pram mà cô bao viết cứ mà rồi mà phay pram nè cái bật năng tam đó nè một cú mà rồi mà phay phèm chắc nhầm xong tôi phong bố mấy nhầm cái đá đại khang em mình bao nhiêu nó quật xây lên nhầm mặt chạm vào đóng từ lưỡi một đề bảo viên này của tôi chắc xem áp ảnh ấy cứ chia prophet ốp lỡ chiền nè về đặt vc chất phèm hay về đặt bầy ếng hay cầm power với vừa mùi ở hàng sạp vạn chỉ tu tới co can thể thống cầm lăng vạt rồi bảo viết can thể thống ảnh ấy cứ cả lá rồi bảo viết cứ chất phèm chắc bạn thấy vạt bảo viết om e bảo viên ấy bàn tay vừa mùi ở hàng sạp vạn tiền ta bên nào để bom ôn cua tại chờ rơi vô ốp lỡ ôn đập cặp cho khổm á đập cặp cho khổm chứ mong một tí nữa yeah ta bên nào để bom ôn cua tại phở ốp lỡ bay tắc co chập hẻm nòng buôn tắc co chập hẻm bên này chẳng nhận ôn khất tắc khỏi tí mất ở trăm cả đã camera tí nữa khất tắc khỏi tí ốp lỡ mày nói anh tí xong khăn tao ốp lỡ yeah còn anh mưa thì mưa trăm vậy nó vừa đấy bán nó trăm ấy trong bên nào vòng bóng cua tại prá ốp lỡ bay tắc nặng buôn tắc co chặt phèm sẽ bị ốp lỡ chiếng bên này chấm lái chấm phliêng mệt phliêng chấm lái cứ chơi than được bên đó bóng bóng miên âm phli để miên cầm láng vặt thầm tại phèm mới vặt miên tham bạc kháng này chẳng lẽ âm phli đó bao nhiêu bì ở hai sáu vặt bì ở vặt đi cũng bì ở hai sáu vặt trong bóng bóng xả xong như thế prá chấm môi nó ốp lỡ bay tắc co chặt prá rồi gặp buôn tắc co chặt phèm mỗi bên tiệt nó pê đại bom bón bên thông sáp hỏi bom bón khác còn phở chỉ muốn thông sáp à thông hai lớp xây rồi dùng à chỉ la nhà đấy bay tắc đục buôn tắc đục rồi gọi buôn tắc đạch hay dùng phở thông sáp phèm tắc đạch rồi có phèm tắc đục chắc dương thời ca sầm lấy mình trên bị thông hai rồi bao dương ắt tiêm tia sầm lấy lâu rồi có sầm lấy sáp nên lừa thông hai rồi bao dương khang ấy chắc dương ắt trong bàn co mà rồi thì cái dưới co chất phèm phù à co chất phèm sầm lấy mít sầm lấy hai rồi bao dương trên mắt chụp bạc ta sẽ lấy lô rồi bao dương tiệp chắc xua tham mấy bạn dương ở trong ba sẽ lấy lô trên bây giờ ốp lỡ hai rồi bao dương rồi ốp lỡ chiếng rồi bao dương khẳng bị phối dương phở thông sáp hơi chắc bởi dương phở thông sáp hơi dương mạch tiêm tia ở miền sầm lấy lô khẳng bây rồi sẽ lấy sáp khẳng bây giờ lơ thông chiếng rồi bao dương tì
ណាជា hard pull ហ្នឹងហើយដែលយើងគួរតែជឿរើយកឧបលើ3ទឹកឬក៏4ទឹកក៏ចិត្ត5យកមកប្រាប់ប្រាស់សង្ឃឹមថាវីដេអូនេះវាបានចែករំលែកចំណេះដឹងឲ្យបងប្អូនជឿរើឲ្យបានល្អជាងមុនហើយយល់ដឹងច្រើនជាងមុនហើយជាជួរនេះគឺម៉ាក់នេះគឺគាត់មានបបិស័ព20ជាងឆ្នាំហើយនៅក្នុងការផលិតឧបលើហើយម៉ាក់នេះគឺជាម៉ាក់ស៊ីនតែម្ដងណាមិនមែនម៉ាក់អ្នកលក់យកមកបិទអីស្រែចិត្តរបស់គាត់ទេអត់ទេអញ្ចឹងយើងត្រូវដឹងទៀតពួកបងបងខ្លះគាត់មកក៏សួរខ្ញុំមកមានម៉ាក់ស៊ីនម៉ាក់នេះឯងម៉ាក់នោះអត់ប៉ុន្តែម៉ាក់ហ្នឹងគឺម៉ាក់គេបិទគាត់តែរូបរាងស្រីងរបស់គេតែបិទចេះតែអ៊ីតាលីអាឡឺម៉ង់អង់គ្លេសអីងាប់បាត់ហើយស្អីក៏អាឡឺម៉ង់ស្អីក៏អាឡឺម៉ង់ដែរអាបោះចិនបិទម៉ាក់ខ្លួនឯងក៏អាឡឺម៉ង់ដែរអាហ្នឹងជាហានិភ័យមួយដែលធ្វើឲ្យអ្នកទិញគាត់ងាយទិញខំមែនទែនព្រោះយើងលក់យើងផ្ដោតទៅលើអាម៉ាក់ម្ចាស់ដើមមានប្រភពច្បាស់លាស់ម៉ាក់គេធំទៅយើងផ្ដោតទៅលើអាហ្នឹងយើងអាចទៅយកផលិតផលចិនមួយស្អីក៏អាឡម៉ង់ស្អីក៏អង់គ្លេសអត់ទេហើយសួរថាម៉េចបងគាត់ធ្វើអញ្ចឹងចង់ចំណេញច្រើនបងប្អូនយល់ហើយអាគោលបំណងចុងក្រោយរបស់គាត់ហ្នឹងគឺនៅកន្លែងហ្នឹងតោះឥឡូវអូនជួយបង្ហាញ4ទឹកក៏ចុះ5តិចឥឡូវខ្ញុំសូមបង្ហាញ4ទឹកក៏ចុះ5ទៅកាន់បងប្អូនតិចអូនកាន់ដូចមិញណាអូនឯងដាក់ផ្កាប់ចុះដូចមិញក៏បានដែរយ៉េចាំអត់មើលបងស៊ូបកាមេរ៉ាតិចយើងភ្លឺពេកក៏មិនដឹងថយចុះតិចបាននេះគឺជា4ទឹកក៏ចុះ 5JQ 4ទឹកក៏ចុះ 5JQ ថាតើពេលណាដែលយើងគួរតែប្រើ4ទឹកក៏ចុះ5វាលំនាំដូចជា3ទឹកក៏ចុះ5អញ្ចឹងពីព្រោះធម្មតានៅពេលដែលយើងតឡើងជាធុងជាងឬក៏ monitor បងបងខ្លះក៏គាត់ចង់បាន4ទឹកដប់ទៅបងបងខ្លះក៏ចង់បាន4ទឹកដាច់ទៅបងបងខ្លះក៏ចង់បានអូបលើតឡើងជាអា monitor លើឆាកនោះអញ្ចឹងគាត់ត្រូវការអូបលើមួយដែលបញ្ចេញសម្លេងមិតច្បាស់សម្លេងជ្រៀងច្បាស់អាហ្នឹងហើយគឺគាត់គួរតែជ្រើសរើសយកប្រភេទ4ទឹកក៏ចុះ5នេះហើយជាខ្ជូនេះខ្ញុំធានាថាសម្លេងមិតរបស់វាចេញមកគឺល្អមែនទែនគឺច្បាស់តែម្ដង clear តែម្ដងហើយតោះអូនជួយបង្ហាញម្លែងមីដៃបន្តិចបញ្ឈរមកយ៉េចាំបងគួរទៅដូរកាមេរ៉ានេះវិញមកស្រួលជាងនេះអូខេបងគួរទៅដូរចេះវិញចាំខ្ញុំដាក់កាមេរ៉ាមួយទៀតទៅសម្រាប់បងអូនស៊ូមមើលខ្ញុំស៊ូមមកចិត្តរូបរាងរបស់វាគឺស្អាតឆ្អឹងវាដូចពីពីងចឹងហើយសម្រាប់មីដៃរបស់វាគឺក្រមតែម្ដងអញ្ចឹងខ្ញុំសុំមើលតម្លៃបន្តិចសម្រាប់4ទឹកក75អាសៀនអត់សរសេរឲ្យបងសោះ4ទឹកក75វាអត់សរសេរឲ្យអញ្ចឹងខ្ញុំសុំបើកមើល Telegram បន្តិចadmin ខ្ញុំហ្នឹងក៏ធំបាក់ដែរខ្ញុំឲ្យសរសេរតម្លៃចឹងក៏សរសេរហ្នឹងមិនដឹងថ្ងៃណាទៅពេលខ្លាំមើលយល់ទៀតសម្រាប់4ទឹកក75មកគូរបស់វាគឺ125ដុល្លារសម្រាប់4ទឹកក75 model នេះណាមកគូរបស់វាគឺ125ដុល្លារអញ្ចឹងសម្រាប់4ទឹកក75នេះគឺតម្លៃមួយគូបានតែ2គ្រាប់គឺមិនមែនមួយគ្រាប់ទេហើយមេដៃរបស់វាគឺក្រមមេដៃរបស់វាគឺមួយទឹក6ហើយកម្លាំងវ៉ាត់របស់វាខ្ញុំសុំមើលតិចមកគ្រាប់របស់វាគឺ700វ៉ាត់អញ្ចឹងមកគ្រាប់700វ៉ាត់បងបងខ្លះច្បាស់ជាសួរចុះ700វ៉ាត់យើងមានអំភ្លីត្រឹមតែ600វ៉ាត់យើងអាចលេងបានមួយគូចុះអាហ្នឹងគ្រាន់700វ៉ាត់អញ្ចឹងអូបលើ2ខវា1400ហើយមិចសឺរបស់យើងត្រឹមតែ600វ៉ាត់មិនបានយើងលេងកើតបងបងខ្លះពីច្រើនចង់សួរខ្ញុំអញ្ចឹងពេលខ្លះមិនមែនយើងបុកវ៉ាត់ដូចយើងបុកលេខទេមានន័យថាបើសិនជាអូបអំភ្លីយើង600វ៉ាត់ total អញ្ចឹងមានតែម្ខាងតែ300វ៉ាត់ទេហើយយកម្លេងអូបលើ3ទឹកឬក៏4ទឹកមកគ្រាប់600ឬក៏700វ៉ាត់ពេលខ្លះវាមិនមែនបុកដូចថា300 600 600 600អញ្ចឹងតើតាប្រើអូបលើមកគ្រាប់300វ៉ាត់ដែរអាហ្នឹងមិនអាចយើងលេងកើតវាអត់អញ្ចឹងទេពីព្រោះការប្រើប្រាស់វាអាស្រ័យទៅលើបទពិសោធន៍ដែលយើងធ្លាប់ប្រើដែរព្រោះយើង testing ដែរព្រោះដូចទៅ3ទឹកឬក៏4ទឹកក៏ចុះ5បើសិនជាយើងប្រើ mixer ឲ្យតែមានកម្លាំងវ៉ាត់ក្នុងមួយ channel បានធម្មតាវាមាន2 channel AB ចាំមក channel របស់វា300វ៉ាត់ឬក៏350វ៉ាត់ហ្នឹងគឺយើងលេងបានហើយ4ទឹកក75មួយគូឬក៏3ទឹកក75មួយគូហើយជាទូទៅសម្រាប់ mixer របស់យើងតាមរយៈបទពិសោធន៍របស់ខ្ញុំនៅពេលដែលយើងដាក់ mixer ភាគច្រើន power mixer របស់យើងភាគច្រើនគឺចេញមក4អូមហ្មងកម្លាំងអំភ្លីរបស់វាវាមិនមែនចេញមក8អូមដូចអំភ្លីបុកទេអញ្ចឹងបើសិនជាយើងសាកជាមួយនឹងបាសដែលដុបដុបគឺលឺអែមហ្មងតើសាកបាសមកគ្រាប់លឺចេញមករៀងស្រាលជាងអានឹងតាមលក្ខណៈបច្ចេកទេសរបស់មីជាមរបស់ខ្ញុំដែលគាត់ប្រាប់អញ្ចឹងសម្រាប់4ទឹកក75នេះគឺវាស័ក្តិសមជាងគេនៅពេលដែលបងប្អូនចង់ពេលណាដែលបងប្អូនប្រើនេះបងប្អូនចំណាយលុយតិចក្នុងការទិញ mixer ឯង mixer បងប្អូនទិញត្រឹមតម្លៃ140ឬក៏ ML 404ដែលខ្ញុំតម្លៃមិនមែនតម្លៃ180ហ្នឹងបងប្អូនលេងអាហ្នឹងបានមកគូចាក់ទៅលឺធ្ងន់ល្អសម្លេង mix របស់វាចេញមកច្បាស់
ហើយជាពិសេសនៅពេលដែលយើងច្រៀងអាសំឡេងនៅពេលដែលយើងច្រៀងអាកោ75នេះសំឡេងរបស់យើងគឺចេញមកច្បាស់ហ្មងបងបងដែរចាប់អារម្មណ៍ហ្នឹងបងបងខ្លះប្រើអ៊ុបលើក100តែដល់ពេលគាត់យកដាក់ធុងគាត់ដល់ពេលគាត់ច្រៀងទៅអត់សូវឮសំឡេងគាត់ឮតែសំឡេងបាយឬក៏ឮតែសំឡេងសាច់ភ្លេងឯងដោយសារអីដោយសារនៅពេលដែលបងប្អូនជឿរឺអ៊ុបលើខុសអញ្ចឹងអាវត្ថុបំណងនៃការប្រើប្រាស់បងប្អូនក៏ខុសដូចគ្នាបងបងដែលគាត់ចង់ប្រើអ៊ុបលើសាប់ទៅគាត់ប្រើក100ទៅសំឡេងវ្លូវាចេញមកខ្លាំងឯងតែនៅពេលដែលគាត់ចង់យកទៅតម្លើងជាធុងឈៀងដើម្បីពេលដែលគាត់ឈៀងទៅសលេងគាត់ខ្លាំងចេញមកល្អស្មើជាមួយនឹងសាច់ភ្លេងឬក៏ខ្លាំងជាងសាច់ភ្លេងអញ្ចឹងយើងប្រើ4តកោ75នេះគឺល្អជាងគេអូនជួយប្រវាយមកផ្នែកខាងមុខតិចតើឥឡូវយើងក៏លើកមើលផ្នែកខាងមុខរបស់វាផ្នែកខាងមុខរបស់វាគឺបែបនេះចំមុខវាខើមដូចជាមកគួរសោចអញ្ចឹងនេះហើយក្រដាស់របស់វាចេញមកយើងកាហ្វេបន្តិចហើយសម្រាប់អានេះបងបងភីច្រើនតម្លើងធុងបាសលក់ក៏អញ្ចឹងដែរពេញយប់ហ៎តែពីយើងច្រាមមែនតើព្រោះតម្លៃវាសមរម្យហើយបានផលិតផលគុណភាពល្អហើយពេលដែលគាត់ចង់ចាប់ដាក់អំភ្លីឲ្យភ្ញៀវរបស់គាត់ក៏ងាយស្រួលដែរនិយាយទៅជាងល្បីល្បីដែលធ្វើធុងលក់ហ្នឹងភីច្រើនគឺមកយកពីយើងគាត់យកទៅដាក់ជាមួយនឹងធុងរបស់គាត់ព្រោះនេះបងប្អូនគិតមើលមកគូតាមមើលអានេះ4ទឹកឯង4ទឹកក៏75មកគូតាម125មកគូ125វាធូរថ្លៃហ៎អញ្ចឹងយើង125យើងបូកសបកប្រភេទល្មមតើគឺមកគូរបស់វាដូច100ជាងអញ្ចឹងទៅចាប់សែលចាប់អីទៀតអញ្ចឹងគេអាចលក់បានទេត្រឹម300ស្ដើងអីហ្នឹងគេអាចលក់បានទេអញ្ចឹងគេស្រួលលក់ហើយគេអត់សូវកេងពេកទេព្រោះតម្លៃវាធូរមែនប៉ុន្តែអូបលើហ្នឹងគឺម៉ាក់អូរីជីណលអញ្ចឹងគឺគេទទួលបានអាតម្លៃមួយសមរម្យងាយស្រួលក្នុងការលក់នៅលើទីផ្សារជាពិសេសបងបងដែលនៅតាមបណ្ដាខេត្តនៅតាមស្រុកនៅតាមជនបទហ្នឹងធុង4ទឹកដែលគេតម្លើងហើយគេអាចលក់មកគូ300ជាងគេយកអូបលើទាំងអស់ហ្នឹងយកទៅដាក់ហើយសួរថាអត់នេះអត់អន់ទេព្រោះអានេះម៉ាក់ស៊ីនគេលក់បានតម្លៃសមរម្យហើយគេទទួលបានក្រេឌីតល្អពីអតិថិជនរបស់គេទៀតអាហ្នឹងគឺជាហេតុផលហ្នឹងដែលយើងគួរតែដឹងថានៅពេលដែលយើងចង់បានអូបលើធូរថ្លៃហើយយើងចង់បានគុណភាពល្អគួរសមក្នុងការយកមកលក់ឲ្យភ្ញៀវរបស់យើងក៏យើងដឹងម៉ាក់ដែរដឹងម៉ាក់ដឹងប្រភពរបស់វាដែរតោះឥឡូវសូមបង្ហាញយក5ទឹកក100បន្តិច5ទឹកក100ពណ៌លឿងធំមុនយកចុះមកបានយកចេញអូអានឹងទៅទៅក្រោយវិញទៅអូខេមិនញញញញមកចូលកាមេរ៉ាយកអានឹងដាក់ផ្កាប់មកអញ្ចឹងខ្ញុំសូមបង្ហាញឧបលើដែលលក់ដាច់ជាងគេនៃផលិតផល JQ 5ទឹកសាប់នេះអូខេដាក់មកបងថានេះដូចជាស្រួលមើលជាងអូខេឥឡូវបងដាក់កាមេរ៉ានេះចាចេញដាក់កាមេរ៉ានេះតាខ្ញុំបើករៀងភ្លឺបន្តិចមើលទៅបានវាឆ្លាតមិនពពាត់លឿងបើឆ្អឹងខ្មៅដាក់ទៅវាអត់សូវគេផ្លាតទេពពាត់រៀងភ្លឺភ្លឺអញ្ចឹងដាក់មករៀងផ្លាតហ្មងអញ្ចឹងតោះតលាក់ភ្លឺបន្តិចនេះគឺជាអូបលើដែលលក់ដាច់ខ្លាំងជាងគេហើយក៏ជាអូបលើដែលខ្ញុំចាប់អារម្មណ៍ថាមានច្រើននៅលើទីផ្សារមានច្រើននៅលើទីផ្សារហ្នឹងគឺអញ្ចេះបងបងពីច្រើនច្រើនតែមកអញ្ចឹងទៅគាត់ច្រើនតែសួរគេគាត់មិនមែនសួរថាម៉ាក់ណាម៉ាក់ស៊ីននេះពីច្រើនច្រើនសួរថាម៉ាក់នេះម៉ាក់នោះម៉ាក់ល្បីល្បីអញ្ចឹងណាដល់អញ្ចឹងទៅធ្វើឲ្យអ្នកលក់មួយចំនួនគាត់ច្រើនតែយកអាម៉ាក់របស់គេល្បីហ្នឹងយកចេញមកបិទមកដើម្បីលក់ឲ្យបានខ្លះឲ្យស្រួលលក់អាហ្នឹងគឺជាហាត់ផលនៅកន្លែងហ្នឹងប៉ុន្តែបងបងភាគតិចបំផុតដែលស្គាល់ម៉ាក់ណាម៉ាក់ស៊ីនហេតុអីមិនសួរថាម៉ាក់ស៊ីនមិនមែនអូបលើឲ្យតែរៀងដូចគ្នាគុណភាពដូចគ្នាកុំយល់ច្រឡំខុសខុសស្រឡះតែម្ដងព្រោះធម្មតាបងប្អូនត្រូវយល់ថានៅពេលដែលផលិតផលមួយម៉ាក់របស់គេគេមិនដែលធ្វើឲ្យខូចឈ្មោះរបស់គេខូចក្រេឌីតរបស់គេទេគេធ្វើយ៉ាងម៉េចឲ្យគុណភាពនៃម៉ាករបស់គេឈរជើងនៅលើទីផ្សារបានយូរអង្វែងបើយើងនិយាយភាសាសាមញ្ញថាគេរកស៊ីរហូតអញ្ចឹងគេធ្វើយ៉ាងម៉េចគេប្រកាសថារាល់ផលិតផលដែលវាយម៉ាករបស់គេដែលជាម៉ាកម្ចាស់ដើមត្រូវតែគុណភាពល្អតម្លៃក៏តាមក្រោយអាហ្នឹងជាហេតុផលហ្នឹងអញ្ចឹងបើបងៗខ្លះក៏ថាឲ្យរៀងដូចគ្នាគុណភាពដូចគ្នាអត់ដូចទេខ្ញុំសាកហើយហើយនៅពេលដែលខូចឆេះយើងដោះមកក៏ខុសគ្នាដែរខុសតាំងពីក្លោតខុសតាំងពីមេដែកខុសតាំងពី peppercorn dustcape ខុសទាំងអស់មិនមែនមើលតែរូបរាងទេបើបងប្អូនមើលតែរូបរាងនោះបងប្អូនមិនទាន់ឆ្លាតវៃនៅក្នុងការចាយលុយទេខ្ញុំហ៊ាននិយាយចឹងតែម្ដងអញ្ចឹងសម្រាប់អូបលើនេះ5ទឹកក100មេដែកដុបអានេះមកគូរបស់វាគឺ160ដុល្លារជាអូបលើសាប់ថាតើនៅពេលដែលបងប្អូនជឿរើសអូបលើបែបហ្នឹងបងប្អូនទទួលបានអត្ថប្រយោជន៍អីខ្លះអូនជួយបញ្ឈរបាយក្រដាស់មកខាងនេះវិញបញ្ឈរដូចយូរមិញហ៎ Yes បងដាក់កាមេរ៉ាមួយទៀតអូខេបញ្ឈរឲ្យត្រង់មើលកុំផ្អេចមកបញ្ឈរឲ្យត្រង់មើលឲ្យត្រង់ដាក់វាត្រង់ភ្លឹងនេះអឺអានោះមកហៅត្រង់បើឈោកមកមុខមិនហៅត្រង់
นี่คือชีกระดาษบอบีจมอบอบีคือขวดซอยกระดาษบอบีปอยกับมาอันติอันนี้ลักษณะพิเศษบอบีวิ่งคือชีประเภทจะใส่ลูกปีจวนจากปีจวนอ่ะบุญจวนนั่นเป็นข้อเนียมเหมือนสมัยจะใส่ลูกใบนี้วิ่งงี้สูงนักน้องการเลี้ยงพลีให้เด็กไปเด็กบอมปนยอดได้สกัดแต่เลือกกระดาษบอบีนั่นคือเสือบอบีคือระลอกเลื่อนมีในทั้งแม่ระลอกเลื่อนล้อเลื่อนน้องเมียนในท่าตัวใบจะบอมมาเลยทำอัมพลีเซียผมบุญได้เมียกำลังอัมพลีมาป้อนบุญรอยวัดสามสปีกรอบก็ยื่นเลยบ้านอันนั้นบ้านมากูได้ให้เบอร์เซนจะบอมบอมคลักก็จังเลยใบกรอบปุ๊กยิ้มเติมแต่ดังได้ปีเมจิ้งมาขยิ้มได้ก็เติมแผลได้สมัยเรายาวไปแผลป้อนแต่นั่นหนังไอ้มอบอยื่นเนี่ยได้ยื่นเมียนสต็อกเนี่ยมาดามแผลมาหันเลยอย่างนั้นบ้านเราหูตัดดอกผมใบกรอบได้ทราบว่าเมียนแต่งทรานสเตอร์สไลด์สายสกอบพร้อมให้เมียนต่างไฟแต่ไฟนั้นวิเคราะห์ปีทรานสเตอร์ฮาร์ปีโซนโซนน้องดอกผมบุญสายใบระบอยื่นปูทรานสเตอร์ฮาร์ปีโซนโซนดอกบุญสายใบระบอยื่นมาขวบบริบาลต่างหาสวัสดิ์นะปัตย์ไฟนั้นมาขวบบริเวณเมียนเราหูตัดดอกผมมวยวัดได้ปูอัมพลีดิจิทัลคลาสดีต่างอ้าสดางสดางนั่นคือเพลินต่างอ้าให้เมียนมาค้างบุญขวบงั้นขวาซองค้างเป็นผมใบขวบบัตรเลยผมใบขวบคนน้องผมมวยเอ้ยบุญปอนผมมวยรอยวัดก่อนแต่ไฟนั้นผมใบขวบนั่งเองจังโบกประโจปีปอนวัดทิศเคยไงจังไอ้เบอร์เซนจะบองบองนาจังเลยเนี่ยอัมพลีมาด้ามเลียนังบานใบขวบเผอเปย์แผ่มป้อนมาด้ามแผ่มป้อนแผ่มมาแฮติไอ้เลียนังบานเราตัดดอกผมใบขวบไอ้บาภูมิน้องพี่เชนก็จะเผออัมพลีติดจังไอ้เบอร์บานอัมพลีมาด้ามตะไลถมแผ่มเอาเชียงเลียนบานใบขวบทิศทูลอยไปได้ปวายกูดมาติดมั้งปวายกูดมาติดมั้งเย้นี่คือเชียร์ผลิตภัณฑ์มาเชียร์ชูยำสมสมติสะอาดอะไอ้มอมบองบองบองนะอ่านชื่อมาเมื่อในห้างบ้านคือมีคลองสต็อกเสียบให้ลุ้นดัดคลังบอมพอดมาเชียร์ชูนี่ยืมเมียนถมตามพลีเซอาผมบุญไว้เวมกู้ไว้สำเร็จพิสต้นมองบองบองพี่เฉินนับเป็นแต่กอดติงอุปลาสัตนับบัดสาวเด็กยำจูบยำจูบเฉินกอดโยได้โยได้สกอตอากระดานนั่งเตอร์รังการตัดรังก็ท่านนั่งหล่อให้เบย์โยบองบองคลาเทียตัวตามไม่ได้ต้องทุนให้ยืนจริงมาสลังเด็ดก็ท่านนั่งทุนนั่งหล่อออกทุนบางคนเกิดจังคือคอยในตามอยากบอกไปสาวบอกขย่มมีในท่าสำคัญบางพอดคืออยู่จอมันประเภทอุปเลนะได้งี้สู้นักน้องการเต้นยำพลีอันนั้นหื่นตีมวยมองจังเลนวิ่งมากู้เผอเซียมบุญตะไลปีไปเลนบานจังเผอวิ่งผมใบขวบเลนไปโรยโรยยาไปแผ่มป้อนมาดาวแผ่มมาฮะเลนบานใบขวบอ๋อลุยติดให้เลนบานเฉินให้สำเร็จบอกวิจัยมาสตุนหับนายหล่อติดจังสมัยอาบอกไปสาวได้ยืนในเย็นนี่วิ่งมาไปยืนปลายืมมาเผอห้องยืมลุ่มห้องให้ยืมชูโชลเตียดเหมือนเหม็นถมแต่ลุ่ยนะจังยืมเมียนอ่ะต้นเฉินนักน้องการยังไงให้อุปเลนี่มากู้ตามมาร้อยหกเต๋จังเบอร์เซนจะบอมบอนาแต่เธอทงปวดสมบัติทงจิตูเต๋เบอร์ประเภทสมบัติทงทูทลายวิเมียมากู้ปีอ่อยเชียงแต่เบอร์สมบัติบอยืมยืมเผอสนันสินไตสินใบหามากู้จังยืมจับเต๋เบอร์ยืมจับอุปเลนมากู้ถมบุญหน่อยห้าแผลมวยยังคือยังไอ้ลุ่มบานนะให้บอมบอนตะหลังทงกันจังไหนก็ตะหลังทงตะไหลปนนั้นก็สู้ลุ่มจับมวยทงให้บัดทงก็ปีอ่อยเชียงอันนี้วิ่งมาร้อยหกเทศจังระบาดไปอ่อยเชียงไงให้บัดทงเสร็จไปฮะบวกอันนี้มาร้อยหกเทศแต่ยังลามบัวอ่อยเชียงจังก็สู้ลุ่มเคยไงบ้องบ้องเคยไงให้บัดทงโดบไปทำไปอ่อยเชียงนั่นคือก็อายลุ่มบานนะครับมากูจังอันนั้นวิ่งยีสวนนะครับกลายนั่งให้ตีปีนะไปเดี๋ยวยื่นตะหลังทงให้ตะไหลซ้ำรวมให้ยื่นสวนโยอัมพลีมาไว้มวยเบียดเสียอัมบุญเลยมันปีครบตะไหลปีแปดจังเลยใบครบไปแผ่มป้อนมาดามแผ่มไอ้ฮะเลยมันใบครบให้เบอร์เซนเนี่ยบองบองคลาสกดโยอัมพลีแต่กระดาษบอวีรังอากระดาษเรื่องนั้นวิสุมกอลท้าอุปเลนนะวิสีวัดทมวิตีมตีอัมพลีวัดทมโยมาเลยมวยเวียให้อัมพลีวัดทมอัมพลีคลาสเลยมาดามสตัมเปอร์รอยผมใบโอยบองบองคลาสโยเซียเก้าโยตัวไวอุปเลนบอไทยมะมวยยมันยิ่งมะนาเต้พวกเกย์กับปองแบบหมดคลังยิ่งยิ่งเชื่อใจเซียเก้าเลยมากู้ไวจังสเตอร์เด็ดจังยื่นเถิดดังได้ท่านอุปเลนยื่นติงอุปเลนให้อ่ะเป้ได้ยืมจำนายลุยแต่ติ้งอัมพลีนั้นวิสูหลอดวิสูของการติ้งอ่อนให้ตะไหลซ้ำรวมอ่อนให้ไวมัดงวนให้เผอออกปีสมัติเพียบบานท่านโอเปเลอร์นั้นเป็นเช่นออกสำเร็จบอกวีอ่อนจังการเจอเรื่องมาเชียคิวนั้นวิจำนายลุยติ้งในโครงการได้ยืมติ้งอัมพลียังมาดักเล่นบุยวีตะไหลแต่ปีไอ้ปัดก็เล่นนี่บานมากูแผ่มตักไม่ได้ดมเนี่ยให้เบอร์เซอร์ได้จังเล่นใบกอบเผอเป้แผ่มปอนเต้เล่นบานใบกอบแผ่มไม่แฮจังบอมบองคลาดได้กอดอีบ้าภูมิไปเล่นบ้าซับผมใบขวบนั่นคือวิจิมนายลุยติในโครงการรีมาชดบกวนนั่นคือจิมนายลุยติเปิดแต่เปรย์โกมวยเต้อัมพลีเปย์แผ่มปอนมาดามเต้ให้ทงซับนั่งใบขวบหายบกวนก่อนไอ้ใบขวบหรือกับอุ่นขวบยังเต้จังก็เล่นบานนะงี้สูงจังอันนี้คือจีกาชัยมเลยจิมนายดังมวยสมัยปลดพออุ่นช่วยดักเลยตกต้องอ่ะหมอดักโดยดามหยิบดักโดยดามบังสมโยก
camera របស់បងចេញតិចមកអញ្ចឹងសម្រាប់ផលិតផល CQ នេះគឺបងប្អូនអាចរកទិញបាននៅតាមបណ្ដាដៃគូសហការ25ខេត្តក្រុងគឺខ្ញុំធានាថាបងប្អូននឹងពេញចិត្តជាមួយនឹងតម្លៃរបស់វាតែម្ដង CA9 Monster Sound Muffet អត់មានទេមានតែ Monster Sound សម្រាប់ CA9 Monster Sound តម្លៃរបស់វាគឺ280ដុល្លារហើយ CA9 ហ្នឹងបើសិនជាយើងយកមកលេង4ទឹកហ្នឹងមិនថាជា4ទឹកក៏100មិនថាជា4ទឹកក៏75គឺបងប្អូនអាចលេងបានរហូតទៅដល់4គ្រាប់ចុះបើយើងធុងជាងក្នុងមើលធុងយើងតឡើងតែ4ឯទៅឯងចឹងយើងអាចលេងបាន4គ្រាប់អញ្ចឹងនេះគឺជាផលិតផល Mac CQ អញ្ចឹងទីទៀតខ្ញុំនឹងផុសសម្រាប់ model ទាំងអស់ CQ ហ្មងទៅព្រោះនិយាយតាមត្រង់ព្រោះ CQ នោះមានគ្រប់ខ្នាតសូមបើតែខ្ញុំដាក់លក់នឹងជួងការក៏ភ័ន្តដែរមួយតម្លៃនឹងប៉ុន្តែខាង admin របស់យើងគាត់បាន design ឯងគាត់បាន design model spec របស់វាប្រមាណវ៉ាត់ទំហំប្រមាណទឹកហើយតម្លៃម៉ាំងគឺមាននៅក្នុងរូបភាពទាំងអស់អញ្ចឹងខ្ញុំនឹងឲ្យគាត់ផុសឡើងវិញណាចាំបងប្អូនមើលទៅហើយសម្រាប់ផលិតផល JQ នេះគឺជាម៉ាកស៊ីនម៉ាកម្ចាស់ដើមតែម្ដងហើយសម្រាប់អានេះគឺជាផលិតផលសំបីតពួក Tiger Pro ដែរពួក Tiger Pro ម៉ាកហ្នឹងដែរគឺគុណភាពរបស់វាគឺល្អមែនទែនហើយបងៗខ្លះក៏សួរថាចាំបងអូបលើទៅដូចជាម៉ាក់ជីបដូចជាម៉ាក់អីផ្សេងខ្ញុំអត់ចង់និយាយម៉ាក់អីផ្សេងទេព្រោះអ្នកខ្លះក៏គេប្រម៉ូតខ្លាំងទៅខ្ជិលនិយាយសម្រាប់អូបលើប្រភេទខ្លះបងបងខ្លះថាចង់បានផលិតផលមួយដែរធ្វើនៅថៃមានន័យថាបងបងខ្លះក៏ចង់បានផលិតផលមួយដែលផលិតនៅថៃហ្មងតែខ្ញុំសូមបញ្ជាក់ណាផលិតផលធ្វើនៅថៃ frame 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 របស់វានេះគឺភាគច្រើនគឺគាត់យកពីខាងចិនមកតាមមេដៃទេដែលគាត់ភាគច្រើនគាត់ធ្វើនៅក្នុងស្រុកហើយគាត់យកមកគុំមកគាត់វាយម៉ាក់គាត់ដូចជាផលិតផលអីខ្លះដែលបងបងភាគច្រើនច្រើនតែគាត់ថាផលិតផលហ្នឹងដូចជាផលិតផលដូចថាគាត់គិតថាតើតផលិតផលហ្នឹងនៅថៃចំធ្វើនៅថៃចំបានគុណភាពល្អវាអាស្រ័យទៅលើថាតើ material អាគ្រឿងបង្គុំដែលគេយកមកបៀលវាហ្នឹងគឺមកពីណាប្រភពរបស់វាយើងថាដឹងកន្លែងហ្នឹងទៀតទី2យើងត្រូវដឹងថាតើមុននឹងយើងទិញឧបករណ៍មួយមួយយើងមានអំភ្លីស្រាប់ឬក៏យ៉ាងម៉េចបងបងខ្លះក៏មានអំភ្លីស្រាប់ឯងអញ្ចឹងកាលណាបងបងអត់ដឹងពីអាចំណេះដឹងអស់ហ្នឹងបងប្អូនទិញឧបករណ៍យកទៅដាក់ជាមួយអំភ្លីដែលបងប្អូនមានស្រាប់ដាក់ត្រូវគ្នាអញ្ចឹងវាទាមទារឲ្យបងប្អូនត្រូវទិញអំភ្លីថ្មីឃើញទេទិញឧបករណ៍ថ្មីសង្ឃឹមថាទិញឧបករណ៍ថ្មីនេះយកទៅដាក់ជាមួយអំភ្លីយើងត្រូវប៉ុន្តែដាក់វាមិនត្រូវទៅទិញអំភ្លីថ្មីអញ្ចឹងត្រូវអស់លុយទិញអំភ្លីមកតង់ទៀតអញ្ចឹងអាការទិញបើសិនជាយើងរៀបឈុតថ្មីគឺងាយទេធម្មតានៅពេលដែលយើងរៀបឈុតថ្មីគេដឹងអំភ្លីឧបករណ៍នេះត្រូវដាក់ជាមួយអំភ្លីនេះប្រមាណវ៉ាត់តម្លៃប៉ុន្មានគេរៀបថ្មីគឺងាយប៉ុន្តែអ្វីដែលខ្ញុំឃើញបងបងវាច្រើនតែគាត់ច្រើនតែជួបគាត់មានមិចសើស្រាប់ហើយគាត់មានអំភ្លីស្រាប់ហើយគាត់ទិញឧបករណ៍យកទៅសង្ឃឹមថាដាក់ត្រូវតែបែរជាដាក់ត្រូវដោយសារគាត់អត់ដឹងថាអំភ្លីហ្នឹងដាក់ទៅប្រមាណវ៉ាត់ហើយវាស៊ីប្រមាណអូមជាមួយអំភ្លីរបស់គាត់ហ្នឹងហើយឧបករណ៍ត្រូវគ្នាអត់ត្រូវប្រើកោប្រមាណហើយគួរតែប្រើម៉ាក់អីហើយតម្លៃប៉ុណ្ណាបងបងពីច្រើនអត់សូវមានចំណេះដឹងកន្លែងហ្នឹងអញ្ចឹងបានថ្ងៃនេះគោលបំណងរបស់ខ្ញុំខ្ញុំចង់ចែកម្លែកនៅកន្លែងហ្នឹងតិចអញ្ចឹងសម្រាប់នៅយើងនេះគឺមិនមែនមានតែម៉ាក់ JQ យើងមានច្រើនម៉ាក់ទៀតបងបងខ្លះក៏គាត់និយមថាចូលចិត្តម៉ាក់ជីបពួកគាត់គិតថាជីបហ្នឹងគេប្រើប្រាស់យូរហើយឃើញបងបងនៅតាមព្រំដែនទល់ដែននៅខាងថៃក៏គេលេងយូរហើយដែរអញ្ចឹងគាត់ថាជីបហ្នឹងល្អអូខេយើងមានចាំបានម៉ាក់អីទៀតមានទាំងអស់ហើយបើអត់ក៏កំងបានដែរអញ្ចឹងបងបងខ្លះគាត់ដូចថា brand និយមពាក្យថា brand និយមគាត់ឆ្លាញ់ម៉ាក់ណាគឺម៉ាក់ហ្នឹងតែម្ដងអញ្ចឹងងាយមកជួបខ្ញុំពាក្យច្រើនគឺខ្ញុំមានហើយបើអត់មានយើងកំងបានយើងលក់សំខាន់តម្រូវការយើងលក់ទៅផ្អែកទៅលើតម្រូវការរបស់អតិថិជននិងការឆ្លាញ់របស់គាត់ប៉ុន្តែបើគាត់សួរយើងវិញទៅតាមបទពិសោធន៍ទៅតាមអ្វីដែលយើងប្រើទៅតាមអ្វីដែលយើងជួបហើយយើងជួសជុលទៀតនិយាយទៅបើយើងនិយាយពីប្រភេទម៉ាក់អូបលើវាសឹងថាគ្រប់ម៉ាក់អស់យើងនេះបុមេជាងរបស់ខ្ញុំវិញអូបលើអីគាត់ធ្លាប់ដោះធ្វើដែរដោះធ្វើអស់ហើយហើយមេដែកមេកឡោតមេតសៃលួរលៀបមេសំបីតែពេលខ្ញុំបានផលិតផលថ្មីមកខ្ញុំតែក៏ខ្ញុំសុំអេតវាយវាគាត់ដែរអានេះមិនបាច់ដែរកឡោតរបស់វាយ៉ាងម៉េចហើយវាស័កសមនេះគេប្រើជាមួយអំភ្លីដែលយើងមាននៅលើទីផ្សាររបស់យើងដែលគេនិយមមាននេះពីចឹងដែរបងបងមាននៅតាមផ្ទះនេះវាត្រូវអត់បើកាលណាវាត្រូវទីផ្សារវាធំតម្រូវការវាច្រើនខ្ញុំគិតតាមពីចំណុចអស់ហ្នឹងទៀតហ៎កលៅរបស់វាពេលខូចទៅងាយស្រួលក្នុងការជួសជុលអត់ហើយសបោអត់ហើយជាមពីច្រើនធ្វើបានអត់អញ្ចឹងខ្ញុំគិតទាំងអស់តែខ្ញុំមិនដឹងថាគេដូចខ្ញុំអត់ទេបើខ្ញុំគិតទាំងអស់ព
ួកភិជាច្រើនអូបឡឺទាំងអស់នេះកលោតរបស់វាសម្បូរធូរថ្លៃជួសជុលក៏លឿនដែរតើអូបឡឺសេរីខ្លះពិបាកក្នុងការជួសជុលវាទាមទារជាងដែលមានជំនាញឲ្យទិញកលោតរបស់វាតើកលោតស៊ីនរបស់វាទៀតពិបាករត់ទិញឲ្យថ្លៃទៀតពេលខ្លះតើតកម្ងហើយកម្ងជួនកាលតើមកអាទិត្យអីមកដល់ឬក៏4ថ្ងៃអីមកដល់អញ្ចឹងវាពិបាកខ្លាំងហ្នឹងអញ្ចឹងបងប្អូនសម្រាប់បងប្អូនដែលចង់បានផលិតផលអូបឡឺទាំងអស់នេះមិនថាជាម៉ាកជាឈ្មោះឬម៉ាកដតីទេគឺអាចមករនៅងាយមកបានហើយយើងអ្វីដែលយើងហ៊ាននិយាយបានថាយើងនឹងចែករំលែកចំណេះដឹងរបស់យើងដោយត្រង់មិនមានការលាក់បាំងឬក៏បន្តប្រអាប់ម៉ាកនេះនិយាយម៉ាកនេះអត់ទេគឺយើងនិយាយអ្វីដែលជាការពិតហើយយើងនិយាយអ្វីដែលជាបទពិសោធន៍របស់យើងដែលយើងជួបរាល់ថ្ងៃតែម្ដងព្រោះនឹងងាយមកនេះបងប្អូនអញ្ជើញមកហាងច្បាស់តែឃើញហើយផ្នែកលក់ក៏មានផ្នែក set up ជាងបច្ចេកទេសហ្នឹងក៏មានផ្នែកជួសជុលហ្នឹងក៏មានដែរបើបងបងអញ្ជើញមកហាងឃើញហ្មងយើងមានទាំងអស់នៅ counter របស់យើងហ្នឹងអញ្ចឹងយើងជួបអស់ហើយយើងប្រើយើងតេស្តយើងជួសជុលអញ្ចឹងយើងមានទុនច្រើននិងចំណេះដឹងគ្រប់គ្រាន់ដែរនៅក្នុងការណែនាំហើយនឹងការនិយាយពីអត្ថប្រយោជន៍ហើយនឹងភាពខុសគ្នារវាងផលិតផលនីមួយនីមួយទៅកាន់បងប្អូនអញ្ចឹងសង្ឃឹមថានេះគឺជាការចែករំលែកចំណេះដឹងមួយដែរដែលសាងថ្ងៃនេះភរិយាគាត់អញ្ជើញមកហាងព្រោះម្សិលមិញម្សិលមិញគាត់មកទេអញ្ចឹងនៅម្នាក់ឯងអត់បាន live ទេនៅថ្ងៃនេះ3ដងហើយ3 clip ឯងនេះតាំងព្រឹកមកហើយដូចជាអត់មានអារម្មណ៍ថាហត់ទៀតថ្ងៃនេះគឺនិយាយមកគឺអត់ហត់ហ្មងចង់ឲ្យនិយាយ2ម៉ោងទៀតក៏បានថ្ងៃនេះអញ្ចឹងអូខេឥឡូវបងប្អូនអាចមានសំណួរតោះសួរមកខ្ញុំឆ្លើយប្រាប់ដែរហើយសម្រាប់អ៊ីតាលីប្រភេទមិនឥឡូវខ្ញុំសុំចែកម្លេះអ៊ីតាលីហ្នឹងបន្តិចឥឡូវតាន់ពៅធីម KA នេះគាត់សួរនេះអ៊ីតាលីនៅស្រុកខ្មែររបស់យើងបើសិនជាយើងនិយាយតាក្រអូវឡឺបើសួរថាមានអ៊ីតាលីហ្នឹងចាំអត់ខ្ញុំដូចជាអត់ទាន់ឃើញមានទេអត់ទាន់ឃើញមានកន្លែងណាមួយដែលលក់អ៊ីតាលីចាំដូចជាអត់មានទេតើបើសិនជានិយាយថាអ្នកលក់គាត់ចេះតែបិទទៅអ៊ីតាលីអាឡម៉ង់អីខ្ញុំឃើញច្រើនអូបឡឺចិនក៏បិទទៅអាឡម៉ង់ដែរអង់គ្លេសដែរអ៊ីតាលីដែរអើខ្ញុំអត់ចេះទេបើបោះចិនឲ្យតែបិទថាដាក់អាឡម៉ង់អង់គ្លេសហ្មងខ្ញុំចេះតែនិយាយចេះតែថាថាមិនកើតពេលខ្លះវាអៀនមាត់ខ្លួនឯងទៀតអញ្ចឹងបានបងបងខ្លះក៏មានអ៊ីតាលីអត់ភាគច្រើនអូបឡឺភាគច្រើនបើសិនជាយើងបើតាមអ្វីដែលខ្ញុំសង្កេតមើលពួកខ្ញុំក៏អ្នកតាមដាននៅក្នុងផេកដែរពួកយើងរស់ស៊ីគឺយើងតាមដានផេកដែលតាក់ទង relate ជាមួយនៅ business របស់យើងដែរដូចជាមិនទាន់មានទេអ៊ីតាលីចំណាស់ដូចអត់ទាន់មានទេគាត់ថាវាមានរូបរាងប្រហែលដូចចឹងទៅអានោះវាមានមែនតោះឥឡូវសម្រាប់តម្លៃខ្ញុំនេះខាងឯមានគាត់ផុសណាមើលក្នុង caption បន្តិចឃើញគាត់ផុសហើយមកទាំងអស់នេះមកខ្សែមកសេរីហ្មងជា Q ហ្នឹងមានតម្លៃមានអីទាំងអស់ដាក់ឲ្យមកឆ្ងាញ់មើលនៅក្នុង capture ខាងលើខ្ញុំ scroll ចុះក្រោមបន្តិចមកខ្ញុំ line ហ្នឹងឲ្យ scroll ចុះក្រោមបន្តិចមកគាត់ដាក់អស់ហើយនេះដាក់តម្លៃលុយខ្មែរលុយដុល្លារឲ្យទៀតកុំឲ្យយើងដុល្លារនិយមអីមានលុយខ្មែរឲ្យទៀតមាន4តឹកក75 700វ៉ាត់ហ្នឹងគឺមកគូ135ហើយអាពណ៌តកូចនេះ3តឹកក75មកគូ125ពួកខ្ញុំក៏អត់ចាំអស់ដែរពេលខ្លះខ្ញុំអត់ចាំទេវ៉ាន់ច្រើនពេកខ្ញុំមិនចាំទេ6តឹកជាខ្ជូក៏មានដែរតែ6តឹកនេះអត់ឃើញអត់មានយើងដាក់តម្លៃសោះនេះមាន5តឹកក4តឹកក100 3តឹកក100គឺមានអស់ហើយក្រដាសសក្រដាសលឿងឆ្អឹងខ្មៅមានអស់ហើយអញ្ចឹងបងប្អូនមើលនៅក្នុងការប៉ោះខ្ញុំលើខ្ញុំមកឃ្លីបទៀតទៅមានហើយស្កូលមកឡើងលើទៅឃើញហើយអញ្ចឹងអ្វីដែលខ្ញុំចែករំលែកយើងសង្ខេបមកវិញមានន័យថាកាលណាដែលបងប្អូនចង់បានផលិតផលមួយដែលមានគុណភាពបងប្អូនត្រូវតែទិញផលិតផលម៉ាកម្ចាស់ដើមម៉ាកស៊ីនម៉ាកដែលមានយីហោនិងក្រុមហ៊ុនត្រឹមត្រូវច្បាស់លាស់អាហ្នឹងរឿងសំខាន់ទី1ពីព្រោះរាល់ពេលដែលគេធ្វើផលិតផលម៉ាកស៊ីនណាមួយគឺផ្ដោតតែមួយគេមិនមែនឲ្យ brand name ឬយីហោរបស់គេលក់តែម្ដងពីរដងខូចឈ្មោះរបស់គេអញ្ចឹងគេរកស៊ីអត់កើតទេអញ្ចឹងគេផ្ដោតតែមកគឺគុណភាពហ្នឹងហើយហើយអ្វីដែលជាហានិភ័យបំផុតបងបងដែលតែងតែមកជួបខ្ញុំសួរម៉ាកស៊ីនខ្ញុំអត់និយាយម៉ាកណាព្រោះអ្នកខ្លះគាត់ប្រម៉ូតខ្លាំងខ្ញុំអត់ចង់និយាយច្រើនតែម៉ាកល្បីអាឡម៉ង់អង់គ្លេសអ៊ីតាលីចឹងទៅនៅក្នុងគោលដៅមួយទី1លក់បានថ្លៃទី2ស្រួលលក់អាហ្នឹងនៅកន្លែងហ្នឹងតែយើងអត់ចឹងទេចិនគឺចិនថៃគឺថៃអង់គ្លេសគឺអង់គ្លេសហើយបើផលិតផលអង់គ្លេសស៊ីនយើងមានតែ Bishop មួយទេអញ្ចឹងបងបងណាដែលគាត់ចង់បានផលិតផលបងអង់គ្លេសស៊ីនបងមិនយក Bishop ទៅអាហ្នឹងមានហើយបើម៉ាកថៃមានច្រើនឥឡូវមាន ID ទៀតមាន Jeep IDអឺច្រើនណាស់មានច្រើនណាស់កម្មងអីក៏បានដែរហើយមានស្តុកក៏សងមានគ្រប់សេរីដែរហើយអញ្ចឹងបងបងណាដែលស្រឡាញ់ brand ពួកបងបងថាគាត់ brand និយមណាស់ថាស្រឡាញ់ជីបទាំងជីបអញ្ចឹងទៅ Bishop ដល់ Bishop អញ្ចឹងទៅអញ្ចឹងយកម៉ាក់ហ្នឹងទៅហើយអាចសួរនាំបានបើសិនជាមានចម្ងល់អីផ្សេងផ្សេងមានសេចចូលក្នុងភេទៅឬក៏អញ្ជើញមកហាងមកពួកយើងបើករៀងរាល់ថ្ងៃទេហើយយើងបើកពីម៉ោង8ដល់ម៉ោង5ល្ងាចអញ
ចឹងចាប់ពីម៉ោងប៉ុណ្ណឹងសួរអី call អីមកមកលេខ3ខ្សែរបស់យើងមាននៅក្នុង page Google Map ក៏មានដែរហើយចង់ជួយហាងក៏បានដែរព្រោះមាន Google Map ចឹងคลิกមកគឺមកបានដែរតោះឥឡូវខ្ញុំមើលមានសំណួរអីអត់សម្រាប់នៅ iMobile យើងនេះគឺចង់និយាយចេះយើងលក់តែផលិតផលថ្មីយើងអត់ភ្នៅគាត់យកទៅប្រើហើយអញ្ចឹងយើងទិញចូលវិញអីអត់ទេព្រោះបើសិនជាការណាយើងទិញរបស់ដែលភ្នៅប្រើហើយយកចូលវិញមានន័យថាយើងលក់របស់មកទឹកជូនភ្នៅហើយភ្នៅទាំងអស់គឺអត់មានណាគេចង់ប្រើរបស់ដែរគេទេអាហ្នឹងជាហេតុផលនោះដែលខ្ញុំមិនដែរយករបស់ដែលភ្នៅយកទៅប្រើប្រាស់រួចយកមកវិញគឺអត់មកអញ្ចឹងយើងមានមិត្តភ័ក្ដិបងប្អូនណាយើងនេះទៅលក់តតគ្នាទៅខាតតិចតួចណាអូខេដូចជាអស់សំណួរហើយអញ្ចឹងបងបងដែលចង់បានផលិតផលម៉ាកម្ចាស់ដើមឲ្យម៉ាក original ហើយតម្លៃសមរម្យគឺអាចយកម៉ាក JQ នេះបានហើយខ្ញុំ testing ໄວ້ហើយទីមួយអត្ថប្រយោជន៍របស់វា ampli របស់យើងគឺអត់រើស ampli បើយើងប្រើ3ទឹក4ទឹកក៏ 75 ampli របស់យើងមិនសើតម្លៃត្រឹមតែ110ក៏យើងលេងបានដែររឿងទី1រឿងទី2បើយើងប្រើសាប់នេះយើងប្រើ8គ្រាប់ប្រើ ampli មកដាំតែ 550 ពេល 5,000 Royal ក៏លេងបានដែរឃើញទេងាយស្រួលក្នុងការទិញ ampli ទី2នៅពេលដែលយើងជួសជុលកាឡាតរបស់វាក៏សម្បូរជាងពីច្រើនអាចធ្វើបានបើយើងនិយាយ10នាក់បើយើងនិយាយជាងដែលជួសជុលអាគ្រឿងទូទាស់អំភ្លីសង្ហាអីហ្នឹងបើយើងនិយាយ10នាក់ជាង7នាក់ឬក៏8នាក់ឯងអាចធ្វើបានអញ្ចឹងគឺងាយនៅកន្លែងនេះបងបងខ្លះនៅខេត្តឆ្ងាយដូចប៉ៃលិនអីអញ្ចឹងទៅណាឡែផ្ញើចុះផ្ញើឡើងពេលគាត់ខូចឆេអញ្ចឹងមុំចាំអញ្ចឹងគាត់ឲ្យជាងគាត់នៅនឹងធ្វើទៅអញ្ចឹងអាហ្នឹងវាងាយស្រួលអញ្ចឹងចុះនេះវាបានអត្ថប្រយោជន៍នៅកន្លែងហ្នឹងហើយតម្លៃរបស់វាក៏សមរម្យដែរហើយបើយើងប្រៀបធៀបជាមួយនឹងផលិតផលចិនដែរភាគច្រើនគេចេះតែបិទម៉ាកអីផ្សេងផ្សេងអាម៉ាកល្បីល្បីអ៊ីតាលីអាល្លឺម៉ង់អីអង់គ្លេសអញ្ចឹងទៅវាមិនខុសគ្នាប្រមាណទេវាខុសគ្នាមួយគូតែ10 5 10វា20អស់ហើយអញ្ចឹងហេតុអីមិនព្រមប្រើម៉ាកស៊ីនរបស់គេទៅចាំបាច់ទៅប្រើអារបស់បិទម៉ាកទៅអីមិនដឹងប្រភពមកពីណាមកពីណីត្រូវទេចឹងវាអស់ហើយវាដូចជាអត់មានអ្វីខ្ញុំត្រូវចែកម្លែកទៀតទេអញ្ចឹងជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់ទីជួនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាហើយខ្ញុំនឹងធ្វើខ្ញុំនឹងព្យាយាមធ្វើវីដេអូថ្មីៗដែលតាក់ទងជាមួយនឹងចំណេះដឹងនៅក្នុងការជឿរើសឧបករណ៍ភ្លេងឧបករណ៍ភ្លើងឲ្យបានត្រឹមត្រូវដើម្បីឲ្យបងប្អូនមានទុននៅក្នុងការសម្រេចចិត្តទិញផលិតផលឲ្យបានល្អជាងមុនបាទអរគុណច្រើន